บางคนต่อគ្នាឥឡូវនេះយើងខ្ញុំកំពុងតែនៅទីរួមខេត្តបៃលិនហើយឥឡូវនេះគឺនាងខ្ញុំនឹងលោកពូនាំគ្នាទៅលេងភ្នំយ៉ាតហើយថ្ងៃនេះនាងខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅទស្សនាក្រុងបៃលិនផងដែរតើមានអ្វីប្លែកខ្លះចាំតាមដានជាមួយនាងខ្ញុំទាំងអស់គ្នាអូខេបាទលើកទី1ហើយបងប្អូនដែលនាងខ្ញុំមកបៃលិនចាហើយបៃលិនទីរួមខេត្តមួយចាមិនសូវធំហ្មងដែរល្មមហើយមានប្រជាជនរស់នៅល្មមដែរអត់ស្ទះអត់អ៊ូអរពេកទេចានាងខ្ញុំឥឡូវនេះកំពុងតែទៅភ្នំយ៉ាតហើយអត់ទាន់ដឹងថានៅទីនោះមានអីប្លែកខ្លះទេចាចាំនាំបងប្អូនទាំងអស់គ្នាទៅទស្សនាបន្ទាប់ពីមកពីភ្នំយ៉ាតវិញនាងខ្ញុំនឹងដើរលេងនៅផ្សារនៅទល់មុខនាងខ្ញុំនេះចាទឹកដីបៃលិនយើងនេះហើយគឺជាទឹកដីដែលសម្បូរទៅដោយត្បូងធ្លាប់តពីទូចខ្ញុំឮទីខេត្តបៃលិនជាខេត្តមួយដែលពោពេញទៅដោយត្បូងធម្មជាតិហើយឥឡូវនេះគឺបានមកដល់ផ្ទាល់ហើយទឹកដីដែលអស្ចារ្យមួយដែរចាដោយសារពោពេញទៅដោយត្បូងធម្មជាតិពីដើមមកចាហើយបច្ចុប្បន្នក៏នៅតែមានបងប្អូនគាត់រែងរកត្បូងដែរនេះខ្ញុំមិនបានទៅដល់បងប្អូនដែលគាត់រែងរកត្បូងទេគ្រាន់តែថាបានមកដល់បៃលិនឥឡូវនេះខ្ញុំបានមកដល់ជើងភ្នំយ៉ាយ៉ាហើយយើងត្រូវមកទីនេះដើម្បីយើងអុជធូបសុំសេចក្តីសុខពីលោកយាយនៅខាងលើចាហើយនៅទីនេះគឺមានបងប្អូនជាច្រើនដែលគាត់លក់គ្រឿងអនុស្សាវរីយ៍និងត្បូងអីផ្សេងដូចយើងទៅតំបន់ផ្សេងដែរចាហើយមុននឹងនេះខ្ញុំឡើងគឺខ្ញុំចង់មកថតខ្ញុំស្រឡាញ់បៃលិនមួយសិនចាយាយឡងអុជធូបសុំសេចក្តីសុខពីលោកយាយបានមកដល់ហើយក៏ជាលើកទី1ដែរចាប់បងប្អូនបន្ទាប់ពីយើងបានឡើងទៅសុំសេចក្តីសុខលោកយាយហើយយើងនឹងឡើងទៅលើភ្នំហើយមុននឹងឡើងទៅខ្ញុំចង់មកបង្ហាញបងប្អូនទាំងអស់គ្នាចាដូងរបស់បងប្អូនយើងនៅទីនេះហើយនឹងវត្ថុអនុស្សាវរីយ៍ចាមុំធម្មជាតិណាបងប្អូនខ្លះដែលគាត់មកលេងហើយគាត់ចង់ទិញត្បូងអីអាចមកទិញនៅទីនេះបានដែរចាទឹកដីបៃលិនតែសុទ្ធតែមិនសុទ្ធខ្ញុំមិនដឹងទេចាឥឡូវទៅមើលទៅមកចាំបងបានតម្លៃសមរម្យតាបងប្អូនចាអត់ថ្លៃទេអត់ថ្លៃទេចាយើងចុះថ្លៃទៀតអានឹងខ្នាតចាអានេះអាខ្នាតធំគាត់លក់ដល់$10បងប្អូនចានេះហើយនៅហ្វាអានេះត្បូងធម្មជាតិពេលដែលយើងពាក់ទៅវាជាក់ជុំចាសុយក៏បានដែរសុខសប្បាយចាគេពួកយកចង់តែដៃធម្មជាតិណាទឹកខ្មុំបាញ់ពួកតបៃលិនយើងចាហើយយើងទៅតំតរៀងទៅមានដែរនេះទៅតំនេះទៀតអានេះសុតចាសុតអានេះលំពីដូចខ្ញុំនិយាយពីត្បូងអញ្ចឹងនៅបៃលិនយើងគឺតំគឺត្បូងធម្មជាតិដែលរឹងបំផុតនៅក្នុងប្រទេសយើងត្បូងហ្នឹងបើយើងប្រើយូរកាន់តែល្អទឹកវាភ្លឺស្អាតជាតិវារឹងខ្លាំងខុសពីត្បូងធម្មតាបន្ទាប់ពីកតំ គឺករៀងចាហើយនៅមានត្បូងផ្សេងទៀតក៏ត្បូងធម្មជាតិដែរដូចជាមកពីរតនគិរីឬក៏តកែវអញ្ចឹងគឺវារៀងទន់ត្បូងហ្នឹងរៀងទន់ចាឥឡូវនេះខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាតែប៉ុណ្ណេះទេនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាឡើងទៅលើភ្នំហើយយើងនឹងចុះទៅលេងផ្សារនៅឯបៃលិនយើងនេះគ្រាអាហ្នឹង1.80 ទៅមកចានេះអាហ្នឹង10000អូនអានេះផ្អែមជាងដែរអានេះឆ្ងាញ់ជាងឆ្ងាញ់ហ្មងអានេះខ្ញុំលក់80យកបានតឡងដៃខ្លាអីនោះស្រៀងគ្នាណាទេដៃខ្លាវាជំចាអត់សូវមានស្អុយអីណាអត់មានទេទុំឆ្ងាញ់អរគុណច្រើនពូជួយអែមមកញ៉ាំមកពូអត់យកច្រើនមែនពូតតអីនោះថតស្អាតឡើយអូ
ខេបងប្អូនឥឡូវនេះគឺខ្ញុំបានមកដល់ចែកដី8ទិសនៅខាងលើហើយខ្ញុំចាប់អារម្មណ៍មួយទៀតគឺខ្លងទ្វារដែលយើងដើរចូលឬក៏ចុះនេះគឺគាត់ copy ពីខ្លងទ្វារប្រាសាទអង្គរវត្តយើងដែលមានរូបព្រះអង្គគាត់សមាធិហើយមានសង្ឃនៅពីមុខចាមានរូបតំណាងជាដំរីនិយាយទៅស្រស់ស្អាតចែកដីនៅខាងក្រោយនេះខ្ញុំនេះគឺជាចែកដីដែលលំនាំពីបងប្អូនជនជាតិភូមាហើយតាមបងប្អូនដែលចំនួនមុនគាត់និយាយតគ្នាមកគឺទីនេះជាកន្លែងរស់នៅរបស់ជនជាតិកូឡាចាហើយចំនួនប៉ុលពតចូលមកគឺពួកគាត់ខ្លះរត់ចូលព្រៃហើយខ្លះក៏គាត់រត់ទៅប្រទេសគាត់វិញគឺភូមាវិញហើយបន្សល់ទុកនៅចែកដីនេះសម្រាប់កូនចៅកូនខ្មែរយើងចំនួនក្រោយគាត់បានមកអុជធូបសុំសេចក្តីសុខចឹងទៅចាហើយសំបីតាអក្សរនៅលើចែកដីនៅជុំវិញហ្នឹងក៏ជាអក្សររបស់ជនជាតិគាត់ដែរមិញនេះគឺតលេងភ្នំយ៉ាតឥឡូវលោកពូគាត់ជិះកវ៉ាល់កន្លែងដើរលេងកំសាន្តកន្លែងនេះស្រស់ស្រាយមែនទែនបងប្អូនតែដោយសារខ្ញុំអត់មានកម្រងហើយខ្ញុំអត់ដឹងចឹងអត់មានបានរៀបចំអីយកមកញ៉ាំទេចាគ្រាន់តែថានាំបងប្អូនទាំងអស់គ្នាមកមើលទឹកហូរស្រស់ស្រាយហូរមកពីភ្នំបងប្អូនមិញនេះពេលយើងជិះមកតាមផ្លូវមានបងប្អូនខ្លះគាត់បោះតង់តាមមាត់ទឹកដែលទឹកហូរហើយទឹកនេះក៏អាចមុជបានដែរតែខែនេះរៀងល្អបន្តិចវ៉ាវខ្ញុំស្រឡាញ់អញ្ចឹងដល់មកឃើញអញ្ចឹងស្រស់ស្រាយមែនតើដាក់សាច់អាំង barbecue ឲ្យមកត្រូវមែនតើបងប្អូនចាស្រស់ស្រាយពេលដែលយើងមកលេងបៃលិនក៏មានកន្លែងយើងចង់មកលក្ខណៈថាអត់ចង់ចូលញ៉ាំបាយហាងយើងមកញ៉ាំបាយនៅតាមទឹកហូរបែបនេះចាក៏ស្រស់ស្រាយដែរមើលព្រៃប្រក្សាហើយមើលទឹកហូររ៉ាញ់ស្ដាប់សំឡេងទឹកហូរទៀតខោតលេងស្អាតណាពីច្រើនចូលចកាខ្នោអូប្រហែលជាបងប្អូនដែលគាត់រែងត្បូងទឹកហូរពីលើមកនោះប្រហែលទឹកអញ្ចឹងហ្នឹងហើយអូហើយខ្ញុំធ្លាប់មើលវីដេអូដែរបងប្អូនយើងនៅនេះគាត់រែងត្បូងហើយគេរែងនៅតាមទឹកហូរឆាច់ចាទឹកហូរពីលើមកហ្នឹងនេះចានឹងម្ដងនេះគេហៅបតាំងស៊ូចូលបទចម្រៀងនោះចាអញ្ចឹងបងប្អូនដែលអ្នករែងត្បូងគាត់នៅលើទៀតចាបងប្អូនលោកពូឆាយម្ចាស់ឡានគាត់សួរខ្ញុំថាទីដែរចាប់អារម្មណ៍ថ្មនឹងអត់ខ្ញុំថាមកពីថ្មភ្នំតាមពិតលោកពូគាត់និយាយថាមកពីទឹកហូរខ្លាំងទៅវាល្មៀលចុះមកម្ដងតិចធ្វើឲ្យវានឹងលលងហើយវាកើតជាមូលចាស្អាតមែនបងប្អូនមើលទៅឡើងលលងមូលដុំទូចមានទូចមានធំនេះខ្ចៅគេនៅនេះខ្មៅមែនចាបងឯងខ្ចៅស្រាយចាបងប្អូនឥឡូវនេះយើងមកដើរលេងនៅទីរួមខេត្តបៃលិនឥឡូវនេះមកដំបូងនេះខ្ញុំគាត់ចាប់អារម្មណ៍នេះចង្រិតអីតែគាត់អត់ញ៉ាំចាតាពាំងជ្រូកទៀតនេះតាពាំងជ្រូកបងហ៎ចាជួលទៅល្មមមិនឆ្ងាញ់ពាំងព្រៃអានេះតាពាំងព្រៃហ្នឹង5គាត់សម្អាតនឹងមួយបាយមែនតែអាំងតាមរយៈហាត់ត្រីខាងនេះបរិស្ថានខេត្តចង់ត្រីអាំងត្រីអាំងដែរចាពូគ្រប់ថាចង់ញ៉ាំបាយឬក៏យ៉ាងម៉េចដើរលេងសិនបងចាមើលសិនប្រដាប់អាវុធហើយតាមនេះចាតាមនឹងទៅជួបរដ្ឋណោះបានជួបមកពីតាមនេះមួយអ៊ំចាអ៊ំមកវគ្គមុនអ៊ំមកទិញបង្អែមនឹងដែរហើយខាងនេះវិញគឺណែមហើយនឹងបង្អែមខ្មែរយើងចាអាហ្នឹងស្នូលអីគេស្នូស្ដៃមានស្នូដូងទេនេះអានេះស្នូដូងអានេះស្នូដូងអត់មានអតយនេះស្នូដូងទេស្នូស្ដៃនេះទុកដល់ស្អែកញ៉ាំបានបានរឹងទេបានតែអីណាក៏បានទៅពេលផឹកយ៉ាងហ៎បាទអត់មានប្រអប់ទូទេណាមានអាហ្នឹងហ៎អាហ្នឹងស្នូលមិនស្ដាយទេណាស្ដាយអត់ចេះញ៉ាំទេស្នូលដូងស្នូលដូងនេះដូងហ្នឹងហើយបាន3000ណានេះបង្អែមបាទបង្អែមឡាយឈើមានគោទៀតនេះចង់នេះផឹកមកហើយនឹងដូចជាចង្រិតអីហើយនឹងផ្លែឈើចានេះប្រហាត់ចំហុយ
បាយពីស្លាប់មកនេះស្លាប់មក3បនខំនេះ6នេះបាយយកមកនេះគ្នាដាក់ជាមួយគ្នាហ្មងយកពីអូនៅដល់បាញ់ ABA បានអត់បានដល់ ABA ស៊ីមីចាគាត់ប៉ុណ្ណឹងនេះបាយពីណែហ្នឹងណែមួយ2000អូណែមួយ2000តែ6 2000នេះមួយអីអាហ្នឹងដូចតែដល់តែតំឆ្អិនប៉ុណ្ណាតំឆ្អិនចេះអូមួយសាក់មួយបាទអត់ដែរញ៉ាំណាជូរហ្នឹងឯងបងប្អូនចង់សាក់ឲ្យទៅវិញបងទៅវិញទិញតាពាំងជូរចាតាពាំងព្រិចអស់11500មុនដំបូងគិតថាធម្មតាតែដល់ពេលយប់ឡើងហើយពេលដែលយើងជិះជុំវិញទីរួមខេត្តទៅមានអារម្មណ៍ថាផ្ទះពួកគាត់គឺនៅលើភ្នំជើងភ្នំចាស្រស់ស្អាតបងប្អូនពេលយើងឡើងទៅលើភ្នំទៅឃើញផ្ទះបងប្អូនគាត់នៅឡើងចុះស្តៀងនឹងមណ្ឌលគិរីដែរចាមក13000ពេលនោះទីដែរមកទៅនៅពេលនោះអាគៀនម៉ែនេះ13000ដាក់ចូលគ្នាហ្មងអូនបាទបន្លែមកថតចាអូនបាទអស់ប៉ុន្មានទាំងអស់15500នៅចំកណ្ដាលទីក្រុងបៃលិនបងប្អូនហើយនៅខាងឆ្វេងដៃនាងខ្ញុំនេះគឺវាមានឯករាជ្យហើយញ៉ាំបងប្អូនធម្មតាញ៉ាំណែមនេះអានេះមួយណាក្រៅអានេះណាពូញ៉ាំណែមអាំងជាមួយបាយដំណើបឆ្ងាញ់មែនទែនបងប្អូនលើកទី1ញ៉ាំឆ្ងាញ់បាយដំណើបអូខេបងប្អូនទាំងអស់គ្នាបន្ទាប់ពីនេះខ្ញុំបានបង្ហាញទីរួមខេត្តបៃលិនចែកជូនបងប្អូនទស្សនារួចរាល់មកឥឡូវនេះនាងខ្ញុំក៏សូមបញ្ចប់វីដេអូនេះត្រឹមប៉ុណ្ណេះអរគុណបងប្អូនដែលបានតាមដាននាងខ្ញុំតាំងពីដើមដល់ចប់បាយបាយ